ียวโอ้ยดูนี่ดังปั๊บปั๊บเลยโอ้ยเบาเลยมีสองแบกเทนต้องปั๊บปั๊บกลางคนนั่งที่แม่ในก่อนที่ตีแซงกูตะเข็มตักเตือนเราโซนตะเข็มตัดโซนงานหมักมวยร้องงานตะเข็มตัดก็แปลกเลยโอ้ยแย่งกระดาษรวมเขาปัดใจตะเข็มตัดออกตะเข็มตัดออกตะเงากระดาษก็ร้องเปลือยมาแล้วต้องจับมาต้องโซนตะเข็มตัดโดนไปตามก่อนจุกต้องเป็นไอ้ยาขาวเว้ยอัดไอ้เด็บคบชิดมาพิชิตพิชิตชัยจุกบ้านเอาจะรับคบชิดบังชิดชัยดาวจุกต้องเป็นไอ้ยานักคนนี้เกลียดกบัดเกลียดกบัดยังไงเจ้โอ้ยต้องบอกชัยสั่งละมุนตาเป็นเรื่องเสียบ้าจีหนาวประตูล็อกหนาวตัวนั่งกลุ่มวุ้นราคุกห้องบังไอ้ตั้มបាទគាត់ធ្វើទីតែគីមកខាងទីរកគីមកខាងទៅតាមគាត់ក្រោមបំបត្តិតាមបាត់តាមកងវិញបាទចាក់ហេតាមធ្វើតាមទីរកគីបាទគីដាក់កម្លាំងហើយបាទទីកងបាទចូលរកគីខៅខៅសាមតុយធ្លាក់ចោលបាទទីកាត់បន្ទុកបាទដើរចូលបុកចាក់ហ្នឹងតាមបាទចាក់ធ្វើតាមធ្វើតាមអូនទេបាទមានប្រៀបជាកងចាក់ពេញបាទតាមអូបាទទៅដឹងថារកគីល្អជាកងថ្ងៃហ្នឹងបាទកុំខោះជើងតាមបកកាយតាមអូបុកអាយធ្វើយឹតអូបាទរកគីល្អយ៉ាងនេះបាទចាក់ធ្វើចាក់ធ្វើចាក់តាមចាក់ធ្វើចាក់តាមចាក់តាមចាក់តាមបាទទីតមកវិញដូចគ្នាបាទរកគីរ៉ាដល់ទៅអត់ទីទឹកហើយបាទហើយធ្វើអូមិនដៃនេះស្អប់ខឹងអូមិនដៃពេញល្អយ៉ាងណាបញ្ជុំបាត់បាទរកគីធ្វើល្អយ៉ាងនេះបាទប្រហែលដែលជាគូថ្ងៃនេះគឺសារ៉ាគីមជាមួយនឹងកេឡាYeah.
ាជក់ចិត្តអារម្មណ៍ឥឡូវនេះទឹកបីយ៉ាងមិនទៅវិញតែអូហូយយ៉ាងណាទៅហើយមកឯងមកជើងមុននេះរបស់សូនរ៉ាគីនទៅលើសាយមករាត្រូវបានដងអញ្ញាកណ្ដាលសមីរបស់អារ៉ាប់បន្តបាត់ទៅហើយអូខេអត់បាច់ថាអាចប្រគួតបន្តទៀតបានមួយពីរកណ្ដាប់ដៃរបស់សូនរ៉ាគីនគឺឱកាសល្អហើយរ៉ាគីនមិនបណ្ដែតបណ្ដោយទេជាយាមជាយាមសំខាន់តែទៅមនុស្សមករានៅតែរសារចំហទុកស្មារតីក្នុងការសម្រុំនិងតបតទៅកាន់គូរបស់គេវិញគូប្រគួតរបស់គេវិញអូហូយចូលមួយមួយមកហើយតាត់ឆ្វេងមួយមករាជាយាមចូលតែដល់ឡៃរ៉ាគីនជាយាមបាយកាត់បាទបាយស្កាត់រងទៅឲ្យមករាជាយាមសំខាន់បាទបញ្ញត្តិកែកឲ្យមែនទេណាយើងនឹងស្រាប់ហើយមករាបាទនិយាយអំពីកែកហ្នឹងក៏មិនធម្មតាដែរកែកមុខបណោណាតើតើមនុស្សរ៉ាគីតនៅតែជាយាមតតអូហូយឥឡូវត្រូវបានលោកអញ្ញាកដាសឹមហេលោកធ្វើការរាប់សាជាថ្មីទៅហើយយ៉ាងមិនទៅហើយបងប្អូនយើងមករាត្រូវប្រមាណជើងអ្មិចមិញតែមែនទេតែនៅលោកសឹមហេមករាគាត់ទៅជាចាប់ដើមជើងមានបញ្ហាតាំងតែពីទឹកមួយមកហើយសារតែរ៉ាគីតឃើញអូហូយអូហូយ